្រុកវាលវែងមានឃុំប្រម៉ោយនេះគឺមានគេហៅថាតំបន់ដំរីមួយដ៏ធំដែរគឺក្បែរភ្នំខ្មោចអញ្ចឹងគាត់ក៏ជឿលើបារមីដំរីក៏បានសង់ដំរីធ្វើដំរីតែ5ទេបាទមុនដំបូង1ក្រោយមកបានដំឡើង15 5ដែលនៅលើនឹងផ្ទាល់ហ្នឹងគឺសិតតែមេដំរីហើយបានដល់ដំណាក់កាលឆ្នាំ2023នេះដែលមានឯកឧត្តមបណ្ឌិតទីធានីតំណាងរាជមណ្ឌលពោធិសាត់ហើយគាត់បានមកកាន់ក្រុមការងារនៅទីនេះក៏បានរួមគំនិតគ្នាជាមួយលោកអភិបាលចាស់ចាស់អភិបាលស្រុកជំនាន់មុនហ្នឹងក៏បង្កើតទៅជាដំរីទាំងអស់នេះគឺ505បានបង្កើតទៅ5ហ្នឹងគឺប្រស៊ីជាមួយការដែលចាប់ដើមស្រុកត្បូងគឺ5ដំរីសមាជិកក្រុមប្រឹក្សាឃុំទាំង5គឺ5អ្នកដែរបានន័យថាស្រុកខ្ញុំមានឃុំ5មានក្រុមប្រឹក្សាឃុំ1ឃុំ5អ្នកអញ្ចឹងដល់បង្កើតដំរីថ្មីនេះគឺ505នៅតែកតុយ5ទៀតវាស៊ីជាមួយនឹងផ្លូវ55តែម្ដងដំរី505វាជាបេះដូងនៃស្រុកវាលវែងភ្ញៀវភាកច្រើនគាត់មកទេសចរនៅទីនេះគាត់រំពឹងទុកថាមក selfie ឬក៏គាត់បានមកថតដល់គាត់មិនបានថតវាចូលដល់វាលវែងមិនអត់បានថតដំរីស្មើអត់ស្គាល់វាលវែងអញ្ចឹងគាត់តែងតែចុះថតជាប្រចាំរាល់ភ្ញៀវទាំងអស់គឺចុះ selfie ចុះថតបាទជាចំណាំអនុស្សាវរីយ៍របស់គាត់ហើយបូកនឹងដំរីយើងក៏តុបតែងលម្អមានក្បួនខ្នាតបាទហើយមានភ្លើងកាអីដែលយើងយប់ឡើងមានរៀបចំភ្លឺស្អាតតែម្ដងធូនីគីកាណាឌីយ៉ាដៃគូហេរ៉ាញ់វត្ថុជាទីទុកចិត្តរបស់លោកអ្នកស៊ីស៊ីថាំភាសាចិនសារព័ត៌មានភាសាចិនរបស់កម្ពុជាទំនាក់ទំនងផ្សាយ0706633070 0692222 69